ngày bon này xịt đây sẽ là chân dân tinh cái đồ ôi này kêu mưa có thế là ấy chân của bạn đây chân của tam tụ quay này kêu chưa là rồi nhóm sông chim đẹp xua nè kêu chưa rồi nhóm sông chim đẹp xua nè kêu chưa rồi coi chụp on bon on nè ແລະគ្រូខ្សែកាមេដែលខ្ញុំទិញឲ្យមិញដាក់ពិន្ទុឲ្យខ្ញុំមួយច្រើនណែកូនខ្សោចមិនគុណឯងនិយាយអញ្ចឹងអ្នកគ្រូហ្នឹងມັນមិនមែនជាអ្នកគ្រូមកលុយទេបើគុណឯងមិនពេញចិត្តណាគុណឯងអាចយកទៅវិញបានអ្នកគ្រូមិនថាអីទេចាអ្នកគ្រូមកខ្សែនឹងធ្វើបន់ទៅទៀនក៏បានណាអូ no ແລະគ្រូថ្ងៃនេះជាថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ខ្ញុំហើយនឹងមិត្តភក្តិរបស់ខ្ញុំបានទិញកាដូឲ្យអ្នកគ្រូចា៎ឲ្យគ្រូឲ្យគ្រូអរគុណច្រើនហើយបងប្អូនអូអ្នកគ្រូបានច្រើនណាស់ណែអ្នកគ្រូអ្នកគ្រូខ្ញុំជូនបិច300 ดอลลาร์อุ้ยจ้าบาดนะโกนเนี่ยครูลุยในครั้งนี้500 ดอลลาร์จ้าอกุนอุ้ยบานจรานแน่จมรบวนខ្ញុំដងมาកូនកូនតិចតាមតិចច្រើនតាមច្រើនសំទោសអ្នកគ្រូក៏ដូចរបស់ខ្ញុំទិញឲ្យអ្នកគ្រូមរកតអស់ហើយចំណែកឯបងអ្នកគ្រូអែខ្ញុំបងតាមវិណៈអស់បើហើយ